صفة الوضوء روبيك يوتك سمبح يانغ أولا لابد ينوي بقلبه سمبون لا يين تاو تا نيت نو كنون جات باه يين ينوي أن يتوضا يين نيت ها يين يوتك سمبح يانغ لا يقول شيء بلسان ដោយយើងមិនបាច់ចាំថានឹងដាររបស់យើងទេបាទយើងទៅកុលប៊ីស្មិលឡាក្រោយមកយើងសូត្របិស្មិលឡាធម្មយស្តហាប់សុនណាអានឆកសិលលកាហ្វេន3មរ៉ាតអូមរ៉ាអូមរ៉ាតេនក្រោយមកគេសុនណាត់ឲ្យយើងលាងប្រអប់ដៃម្ដង2ដងឬ3ដងបាទបាទហាដាយ៉ាខុដហាហ្វណាបយ៉ាឌីហលលយូមណាមិនម៉ាក្រោយមកយើងយកទឹកម៉ាត់ដៃរបស់យើងស្ដាមខាងស្ដាមيدخل الماء في فيه ចូលបញ្ចូលទឹកនឹងទៅក្នុងមាត់ ويسحب الماء بمن خريه ហើយនឹងយើងស្រូបចូលទៅក្នុងញមោះបន្តិច يدير الماء في فيه ثم يستنثر យើងខ្ពុលមាត់បន្តិចបន្តួចហើយយើងខ្ជិះចេញជាមួយនឹងយើងបញ្ចេញពីក្នុងញមោះមកវិញដែរ مرة او مرتين او ثلاث مرات ម្ដងឬ2ដងឬ3ដង ثم يغسل الوجهក្រោយមកលាងមុខ من منبت الشعر المعتاد الى اسفل الذقن ومن شحمه الاذن الى شحمه الاذن مع ما استصل ពីកន្លែងទល់ដោះសក់រហូតមកដល់ក្រោមចង្កាពីកូនតិចទៅដល់កូនតិចណាមរ៉អូមរ៉តេនអូ3មរ៉តម្ដងឬ2ដងឬ3ដងមើលគាត់ ثم يغسل اليد اليمنى من اطراف الاصابع حتى يستوعب المرفقين ពីចុងដៃរហូតទៅដល់ហួសចង្គួយដៃបន្តិចកែឬកែងដៃបន្តិចអលៀដលយមណាធម្មលៀដលយស្រាយើងលាងដបងលាងដៃស្ដាមក្រោយមកគឺយើងលាងដៃឆ្វេងណាមឡាយកសិលអូដូដេនឡាយើងអត់លាងដើមដៃទេធម្មយ៉ាំសះរ៉ាសក្រោយមកយើងជូតក្បាលមើលគាត់ជូតយ៉ាប់តាប៊ីមូកាឌីម៉ាតរ៉ាសអ៊ីឡាកហ្វាយើងចាប់ផ្ដើមពីថ្ងាសរបស់យើងរហូតទៅដល់ខាងក្រោយធម្មយូតបរ៉ាអូខ្រាក្រោយមកយើងត្រឡប់ពីក្រោយមកមុខវិញវ៉ាយូតខិលសាបាហតៃហ្វីសមាខៃអូធូនៃក្រោយមកយើងបញ្ចូលដៃចង្អុលទាំងពីររបស់យើងទៅក្នុងតិចវ៉ាយាំសះប៊ីលីបហាមដាហេរ៉ហូមាហើយយកអាមេដៃនឹងទៅជូតស្លឹកតិចរបស់យើងនឹងខាងក្រៅនឹងធម្មយកសិលរីជលលយមណាក្រោយមកយើងលាងជើងម៉ាអលកាបៃជាមួយនឹងផ្នែកជើងឡាយអក្សលសាកៃនយើងអត់លាងស្មងជើងរបស់យើងឬក៏កំភួនជើងទេអរិជលលយមណាធម្មរិជលលយស្រយើងលាងជើងស្ដាមហើយក្រោយមកគឺយើងលាងជើងឆ្វេងរបស់យើងឡាយស្រិហ្វស្តអ្មាលអលម៉ាយកតសិតហ្វស្តអ្មាលអលម៉ាទៅពេលយកទឹកសម្បះយ៉ាងយើងអត់ត្រូវខ្ជិះខ្ជាយទឹកពេកទេគឺយើងសន្សំសន្ស័យសន្ចៃទឹកអ៊ីដាន់តាហាមីនអលវូឌូយ៉ាកូលអ៊ីឌូអាលវ៉ារីដអាននាប៊ីសាសាឡាមនៅពេលយើងយកទឹកសម្បះយ៉ាងចប់គឺយើងឌូអាដែលមានមកពីណាប៊ីសាឡឡោះអាឡៃហ៊ូវ៉ាសាឡាមវ៉ាឡាហ៍វ៉ា